ដើមកំណើតទីក្រុងភ្នំពេញភ្នំដែលសន្និមត់ជានាមទីក្រុងរបស់ខ្មែរគឺទីក្រុងភ្នំពេញសព្វថ្ងៃកើតមានតាំងពីមុនពេលស្ថាបនាព្រះរាជវាំងដោយមានរឿងដំណាលថាក្នុងកាលកន្លងទៅហើយគ្រិស្តសករាជ1372មានដូនចាស់ម្នាក់ឈ្មោះពេញជាអ្នកមានទ្រព្យសម្បត្តិបរិបូរណ៍មានទីលំនៅក្បែរមាត់ច្រាំងទន្លេបួនមុខផ្ទះគាត់សង់នៅលើទួលតូចខាងកើតភ្នំតូចមួយថ្ងៃមួយទីនោះមានភ្លៀងធ្លាក់យ៉ាងខ្លាំងទឹកទន្លេជន់លិចលហាច់លហឹមដូនពេញចុះទៅកំពង់ស្រាប់តែឃើញដើមគគីរមួយធំអណ្ដែតមកក្បែរច្រាំងដោយសារអំណាចទឹកហូរចុះឡើងដើមគគីរនោះចេះតែអណ្ដែតវិលវល់នៅក្បែរមាត់ច្រាំងនោះលុះដូនពេញឃើញដូច្នោះក៏ប្រញាប់រត់ទៅអំពាវនាវហៅអ្នកជិតខាងឲ្យមកជួយទាញយកដើមគគីរនោះអ្នកជិតខាងក៏នាំគ្នាយកខ្សែពួរទៅចងហើយអូសរំកិលបន្តិចម្ដងបន្តិចម្ដងទាល់តែមកដល់លើមាត់ច្រាំងពេលដែលដូនពេញយកកំណាត់ឈើទៅកោសសម្អាតគាត់បានឃើញក្នុងប្រហោងឈើគគីរនោះមានព្រះពុទ្ធរូប4អង្គតូចតូចធ្វើអំពីសំរិទ្ធនិងទេវៈរូបមួយអង្គទៀតធ្វើអំពីថ្មទេវៈរូបនោះត្រង់ឈរព្រះហស្តម្ខាងកាន់ដំបងព្រះហស្តម្ខាងទៀតកាន់សង្ឃព្រះកេសាបួងដូនពេញនិងអ្នកជិតខាងដែលទៅជួយមានសេចក្តីត្រេកអរណាស់ដោយរើសបានរបស់ជាទីគោរពក៏នាំគ្នាដង្ហែព្រះបដិមាទាំងអស់នោះមកដល់ផ្ទះដូនពេញហើយដូនពេញសង់ខ្ទមតូចមួយតម្កល់ជាបណ្ដោះអាសន្នថ្ងៃក្រោយមកដូនពេញអំពាវនាវឲ្យអ្នកជិតខាងជួយលើកដីពូនភ្នំដែលនៅខាងលិចផ្ទះគាត់នោះឲ្យទៅជាភ្នំធំមែនតែនបន្ទាប់ពីនោះគាត់ឲ្យគេអាឈើគគីនោះធ្វើជាសសរវិហារដែលគាត់បំរុងសង់លើភ្នំនោះក្នុងគ្រិស្តសករាជ1372ដូនពេញនិងអ្នកស្រុកជាច្រើនអ្នកបានស្រុះស្រួលគ្នាបបួលគ្នាកសាងព្រះវិហារមួយខ្នងប្រក់ស្បូវភ្លៀងនៅលើកំពូលភ្នំនោះបន្ទាប់មកដូនពេញបានដង្ហែព្រះពុទ្ធរូបសម្រាប់ទាំង4អង្គទៅតម្កល់ទុកក្នុងព្រះវិហារនោះចំណែកទេវៈរូបថ្មមួយអង្គទៀតគាត់ដង្ហែទៅតម្កល់ទុកលើអាសនៈមួយនៅជើងភ្នំខាងកើតដោយគាត់ជល់ថាទេវៈរូបនេះអណ្ដែតទឹករស័តមកពីស្រុកលាវនិងមានរាងរើដូចជាលាវគាត់ក៏បានសន្និមត់នាមថាអ្នកតាព្រះចៅនាមនោះជាប់មកដល់សព្វថ្ងៃនេះឯងកាលសង់វិហាររួចហើយដូនពេញក៏និមន្តព្រះសង្ឃមកគង់នៅលើជើងភ្នំនោះនាទិសខាងលិចទើបកើតមានឈ្មោះថាវត្តភ្នំដូនពេញដែលសព្វថ្ងៃនេះហៅកាត់ខ្លីថាវត្តភ្នំហើយទីភូមិនោះគេហៅថាភ្នំពេញតាំងពីពេលនោះរហូតមកដល់សព្វថ្ងៃឯព្រះពុទ្ធរូបទាំង4អង្គនិងអ្នកតាព្រះចៅនោះបានបញ្ចេញអធិរិទ្ធឲ្យឃើញពូកែស័ក្តិសិទ្ធិណាស់អ្នកណាបន់ស្រន់ក៏បានសម្រេចដូចបំណងនេះជាជំនឿរបស់អ្នកស្រុកនេះហើយជាដើមកំណើតទីក្រុងភ្នំពេញក្រោយពីនោះរវាង60ឆ្នាំបានកើតជាទីក្រុងរបស់ស្ដេចខ្មែរយ៉ាងស្រុកស្ដំ